គោរពដោយលោករដ្ឋមន្ត្រីក្រសួងការបរទេសចិនពុនយុលអំពីដំណើរទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ចាសជាមួយអជាគឺផ្លូវរដ្ឋរបស់លោកស៊ីទៅកាន់ប្រទេសរុស្ស៊ីទីប្រកាសរដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិនលោកអ៊ូស៊ីនឡាំងនៅថ្ងៃពុទ្ធបានផ្ដាល់ប័ណ្ណសម្ភារដល់ប្រព័ន្ធផ្សព្វផ្សាយដំណើរអំពីដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់លោកប្រធាននាយកប្រដ័យស៊ីជីងពីង ទៅកាន់ប្រទេសរុស្ស៊ីលោកបាននិយាយថាដំណើរទស្សនកិច្ចរបស់លោកស៊ីបានជាតាកទៀនការចាប់អារម្មណ៍នៅទូតទាំងពិភពលោកហើយត្រូវបានចាត់ទុកថាគឺជាបតិការដ៏សំខាន់នឹងទូលំទូលាយនៅក្នុងប្រវត្តិសាស្ត្រនយោបាយពិភពលោកដំណើររបស់លោកស៊ីក៏បានបញ្បង្ហាញពីមុខមាត់ពិភពលោករបស់ប្រទេសចិនក្នុងនាមជាអ្នកកសាងសន្តិភាពបង្ហាញពីទួនាទីនិងការទទួលខុសត្រូវរបស់ប្រទេសចិនក្នុងនាមជាប្រទេសដ៏សំខាន់មួយ ដែលនឹងនាំមកនៅស្ថិរភាពបន្ថែមទៀតដល់ស្ថានភាពអន្តរជាតិដ៏ស្មុកស្មាញនិងជួយកសាងពិភពលោកពហុប៉ូលនិងចម្រុញឲ្យមានលទ្ធិប្រជាធិបតេយ្យអន្តរជាតិបានថែមទៀតក្នុងដំណើរទស្សនកិច្ចរបស់លោកស៊ីប្រមុខរដ្ឋទី2បានប្រស័យតេកទងគ្នាជាយុទ្ធសាស្ត្រយ៉ាងយូរនិងស៊ិជម្រើលើបញ្ហាសំខាន់សំខាន់ដោយលោកប្រធាននាយកប្រតិបត្តិស៊ីបានសង្កត់ធ្ងន់ថាប្រទេសចិនបន្តកោនយោបាយការប្រទេសឯករាជ្យនៃសន្តិភាព ហើយតែងតែធ្វើការวินิจឆ័យរបស់ខ្លួនដោយឯករាជ្យដោយផ្អែកលើគុណសម្បត្តិនៃបញ្ហាលោកបានបន្តថាប្រទេសជាច្រើនក្នុងរុស្ស៊ីគួរតែធ្វើការរួមគ្នាដើម្បីដឹកនាំនិងលើកកម្ពស់អភិបាលកិច្ចសកលក្នុងទិសដៅមួយដែលឆ្លើយតបទៅនឹងការរ ump ឹងຕົករបស់សហគមន៍អន្តរជាតិនិងលើកកម្ពស់ការកសាងសហគមន៍ដែលមានអនាគតរួមសម្រាប់មនុស្សជាតិ